បងប្អូនចូលចិត្តញ៉ាំម្ជូរកាពិឆាមកមកនេះគឺត្រូវមែនតែនយើងធ្វើម្ដងធ្វើឲ្យច្រើនមកបងប្អូនកុំឲ្យពិបាកធ្វើចានដងចឹងណាហើយបើនិយាយពីរសជាតិរបស់គេវិញគឺថាមកឆ្ងាញ់បងប្អូនក្លិនក៏ឈ្ងុយរសជាតិក៏ឆ្ងាញ់ហើយជ្រលក់ជាមួយម្ជូរគឺត្រូវគ្រប់មុខហ្មងហើយកាពិបើសិនយើងបានកាពិកពតទៀតបងប្អូនហើយគឺឈ្ងុយខ្លាំងមែនតែនហើយប្រភេទកាពិនេះដូចខ្ញុំបានប្រាប់អញ្ចឹងគឺជាកាពិកពតថាបងប្អូនកាពិនេះគឺខ្ញុំប្រើវាចំនួន3ខាំកាពិនេះគឺក្លិនឈ្ងុយជាងកាពិកៅធម្មតាហើយបន្ទាប់មកខ្ទឹមសនេះយើងប្រើវាប្រហែលជា4-10កាពឹសតូចហើយសិបខ្ទឹមមកយើងបាច់ចំបឲ្យអស់ពេកទេយើងទុកអាស្ដាយដែលនៅខាងក្នុងនេះណាហើយចាំយើងច្រាំទៅបានអត់មកបងប្អូននិយាយទៅគឺច្រាំឲ្យម៉ត់មែនតែនម៉ត់ជាងយើងច្រាំឆាធម្មតាអញ្ចឹងណាបន្ទាប់ពីនឹងមកគឺយើងមកដាក់ខ្ទះដើម្បីយើងកូរកាពិរបស់យើងហ្មងជាដំបូងគឺយើងចាក់ប្រេងឆារៀងច្រើនបន្តិចមកហើយយើងដាក់អំពងខ្ទឹមសដែលយើងបានច្រាំហើយស្រាប់នឹងចំពោះការអំពងនឹងបាច់ចាំឲ្យឡើងក្រហមហ្មងណាបងប្អូនមើលទៅសបល់វាឡើងប៉ុណ្្នឹងមកចាំយើងដាក់ស្ករត្នោតពេលដែលយើងដាក់ស្ករចូលហ្នឹងបើសិនជាអាចបងប្អូនបិទភ្លើងសិនទៅព្រោះបើមិនសិនទេខ្ទឹមពងរបស់យើងនឹងវាអាចឡើងក្លោតចឹងទៅស្ករត្នោតនឹងគឺខ្ញុំប្រើចំនួនកន្លះគីឡូសម្រាប់កាពិនឹង3ខាំយើងកូរស្ករត្នោតនៅលើភ្លើងនឹងមួយផ្លែទៅណាបងប្អូនកូរប្រហែលជា2-3នាទីឲ្យវាឡើងឈ្ងុយតែសិនចាំយើងដាក់កាពិចូលសម្រាប់ការកូរកាពិជាមួយស្ករត្នោតហ្នឹងបងប្អូនប្រើភ្លើងតិចទេយើងអត់ប្រើភ្លើងក្តៅខ្លាំងទេណាបន្ទាប់ពីដាក់កាពិចូលហើយចាំយើងជ្រុំវាតិចឲ្យវាបាយសិនណាបងប្អូនពេលដែលយើងជ្រុំកាពិជាមួយស្ករត្នោតហ្នឹងបងប្អូនប្រយ័ត្នផងព្រោះអីស្ករគឺវាក្តៅខ្លាំងមែនតើខ្ទាតតែមកតំណក់មកក៏ពងដៃដែរព្រោះអីខ្ញុំផ្ទាល់ឲ្យបងប្អូនមកតំណក់ទេពងដៃហ្មងបន្ទាប់ពីនឹងមកយើងកូរវាលើភ្លើងទៀតណាបងប្អូនពេលដែលយើងកូរទៅគឺវាចាប់ផ្ដើមប្រែសបល់បន្តិចម្ដងហើយមើលតែសបល់វាឡើងកម្ៅមកល្មមចាំយើងចាក់ទឹកចូលចំពោះទឹកនេះគឺប្រើមកកូនចានចង្កឹះកន្លះដែលយើងដាក់ទឹកចូលហ្នឹងណាបងប្អូនកុំខ្លាចថាវារាវព្រោះតែបន្តិចទៀតទៅគឺវាឡើងគោបវិញហើយបន្ទាប់ពីយើងដាក់ទឹកចូលហើយគឺយើងកូរវានៅលើភ្លើងណាបងប្អូនកូរមួយមកចំញាប់ដៃពេកទេកូរប្រហែលជា10នាទីយើងប្រើភ្លើងតិចល្មមទេបន្ទាប់ពីនឹងមកមិនចាំដាក់ប៊ីចេងចូលចំនួន1ស្លាបព្រាកាហ្វេហើយយើងកូរវាឲ្យចូលជាតិល្មមមកយើងដាក់បកាក្រៀមបងប្អូនបកាក្រៀមនេះក៏របស់កពតដែរអាហ្នឹងខ្ញុំដាក់វាប្រហែលជាពាក់កណ្ដាលកន្លះខាំហើយចុងក្រោយចាំយើងដាក់ម្ទេសហុយចំពោះម្ទេសហុយនោះបងប្អូនបាច់ចាំទាន់ដាក់ច្រើនទេចាំយើងភ្លក់មើលបើសិនជាស្ទើរហឹរអីយើងអាចថែមថយតាមនឹងបានទៀតអញ្ចឹងណាយើងកូរវាមើលតែមកចូលជាតិល្មមហើយចាំភ្លក់មើលឲ្យថែមថយទៅខ្ញុំគ្រឿងទាំងអស់ហ្នឹងគឺត្រូវជាតិអស់ហើយបងប្អូនប៉ុន្តែអីដែលស្ទើរហ្នឹងគឺស្ទើរហឹរបងប្អូនអញ្ចឹងហើយគឺខ្ញុំបន្ថែមម្ទេសហុយនេះចំនួន1ស្លាបព្រាបាយទៀតហើយបញ្ជាក់បងប្អូនឡើងវិញគ្រឿងទាំងអស់ហ្នឹងគឺយើងប្រើកាពិចំនួន3ខាំស្ករត្នោតកន្លះគីឡូប៊ីចេង1ស្លាបព្រាកាហ្វេចំពោះបកាក្រៀមហើយម្ទេសហើយវិញយើងអាចដាក់តិចឬច្រើនតាមចំណូលចិត្តតែប៉ុណ្្នឹងមកគឺរួចរាល់ហើយយើងបិទភ្លើងណាបងប្អូនទុកតែបន្តិចទៀតទៅគឺវាចាប់ផ្ដើមឡើងកកជាងមុនហើយដូចដែរបងប្អូនបានឃើញអញ្ចឹងពេលនៅលើភ្លើងគឺវារៀងរាវទេប៉ុន្តែពេលដែលយើងដាក់ចុះទុកវាឲ្យត្រជាក់គឺវាចាប់ផ្ដើមឡើងកកជាងមុនហើយបន្ទាប់ពីយើងទុកវាឲ្យត្រជាក់គឺយើងអាចរក្សាទុកបានហើយយើងដាក់ក្នុងប្រអប់ក៏បានកន្លកៅក៏បានទុកចោលនៅក្រៅធម្មតាបងប្អូនដាក់ក្នុងទូទឹកកកទេព្រោះឯកាពិហ្នឹងតើកាលណាដាក់ចូលទូទឹកកកវាអាចនឹងឡើងក្លិនរៀងឆ្អែមអញ្ចឹងណាហើយយើងអាចរក្សាទុកបានយូរបងប្អូនអាចទុកបានដល់2ខែ3ខែទុកប៉ុណ្ណឹងក្រៅចោលធម្មតាហ្នឹងគឺវាអត់ខូចទេចំពោះរសជាតិរបស់គេវិញទៅនេះឲ្យថាមកត្រូវមាត់បងប្អូន